ប្រមុខរដ្ឋាភិបាលកម្ពុជាគឺសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺបានជំរុញឲ្យបន្តអនុវត្តវប្បធម៌សន្តិនិកសម្ដេចតេជោនាយករដ្ឋមន្ត្រីបានជំរុញឲ្យមានការចូលរួមនៅក្នុងការបន្តអនុវត្តនៅវប្បធម៌សន្តិនិកដោយការជំរុញរបស់សម្ដេចនេះបានធ្វើឡើងនៅក្នុងសារលិខិតមួយរបស់សម្ដេចពាក់ព័ន្ធទៅនឹងការអបអរសាទរទិវាសន្តិភាពអន្តរជាតិលើកទី13ដោយសម្ដេចបានដាក់ការជំរុញឲ្យជនរួមជាតិអង្គការអន្តរជាតិនិងសង្គមស៊ីវិលទាំងអស់នៅក្នុងប្រទេសកម្ពុជាបន្តអនុវត្តវប្បធម៌សន្តិនិកនៅក្នុងសារលិខិតចំនួន3ទំព័រចូលរួមអបអរសាទរទិវាសន្តិភាពអន្តរជាតិលើកទី13នៅថ្ងៃទី21ខែកញ្ញាឆ្នាំ2015នេះសម្ដេចតេជោបានលើកឡើងថាក្នុងស្មារតីបង្រួបបង្រួមជាតិរដ្ឋាភិបាលបាននឹងកំពុងអភិវឌ្ឍវប្បធម៌សន្តិនិកដែលជាមូលដ្ឋាននៃក្នុងការពិភាក្សាដោះស្រាយដោយសន្តិវិធីនៅបញ្ហាជាតិនិងសង្គមដោយស្មោះត្រង់ជាមួយគ្នាគោរពនិងឲ្យតម្លៃគ្នាទៅវិញទៅមកនេះគឺជាបរិយាកាសដ៏សំខាន់មួយទៀតដែលផ្ដល់នូវភាពជឿជាក់លើការបន្តជំហានទៅមុខរបស់កម្ពុជាសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបញ្ជាក់ថាខ្ញុំសូមអំពាវនាវដល់ជនរួមជាតិព្រមទាំងអង្គការអន្តរជាតិនិងសង្គមស៊ីវិលទាំងអស់នៅកម្ពុជាបន្តពុតដៃគ្នាអនុវត្តនិងគាំទ្រស្មារតីទិវាសន្តិភាពអន្តរជាតិនិងបន្តអនុវត្តវប្បធម៌សន្តិនិកឲ្យបានខ្ជាប់ខ្ជួននិងបន្តខិតខំថែបំពន់ពង្រឹងនិងផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅការយល់ដឹងអំពីគ្រឹះមូលដ្ឋានត្រួតត្រងសន្តិភាពដែលមានជាអាចលើការលើកកម្ពស់វប្បធម៌អហិង្សាការអត់ធ្មត់ការយោគយល់ការអធ្យាស្រ័យការសន្តោសប្រណីការស្រឡាញ់រាប់អានគ្នាជាភេតរៈនៅក្នុងសង្គមជាតិរបស់យើង